Hello everyone ថ្ងៃនេះខ្ញុំលើកយកមេរៀនភាសាអង់គ្លេសទាក់ទងនឹងរោងចក្រយកមកចែករំលែកដល់អ្នកទាំងអស់គ្នាអញ្ចឹងគ្នាយើងភាគច្រើនគឺស្គាល់នៅក្នុងរោងចក្រយើងស្គាល់ផ្នែកដេរហើយនិងផ្នែករដ្ឋបាលច្រើនជាងគេអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើនៅក្នុងរោងចក្រយើងមានផ្នែកខុសគ្នាអីគេខ្លះគឺយើងនឹងសិក្សាទាំងអស់គ្នាហើយសម្រាប់មេរៀននេះដែរបើសិនជាខ្ញុំផុសទៅមានអ្នកចាប់អារម្មណ៍ច្រើនខ្ញុំនឹងធ្វើបន្តទៀតនៅផ្នែកផ្សេងៗពាក្យផ្សេងៗជាច្រើនទៀតប្រើនៅក្នុងរោងចក្រដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាតែបើសិនជាអត់សូវមានអ្នកចាប់អារម្មណ៍ទេគឺខ្ញុំនឹងធ្វើមេរៀនផ្សេងវិញអញ្ចឹងណាអញ្ចឹងយើងចូលមើលមេរៀនយើងទាំងអស់គ្នា department ផ្នែក office ការិយាល័យ administration ផ្នែករដ្ឋបាល human resource ឬក៏យើងហៅថាតា HR ផ្នែកធនធានមនុស្ស accounting គណនេយ្យ industrial engineer ផ្នែកវិស្វករជំនាញឬក៏យើងហៅកាត់ថា IE payroll ផ្នែកបញ្ជីប្រាក់ខែ merchandising ផ្នែកទិញលក់ទំនិញ shipping ផ្នែកដឹកជញ្ជូនផ្នែក shipping ហ្នឹងមានការតាក់ទងនឹងការដឹកជញ្ជូនចេញចូលហើយក៏តាក់ទងជាមួយនឹងកយដែរ information technology ផ្នែកព័ត៌មានវិទ្យាឬក៏យើងហៅកាត់ថាផ្នែក IT reception ផ្នែកបដិសណ្ឋារកិច្ច compliance ផ្នែកប្រតិបត្តិឬក៏ផ្នែកអនុវត្តច្បាប់ production control ផ្នែកគ្រប់គ្រងផលិតកម្ម sample ផ្នែកគំរូ marker and paper pattern ផ្នែកគូសពុម្ព production ផ្នែកផលិតកម្ម sewing section ក្រុមដេរសម្រាប់ក្រុមដេរយើងអាចហៅបានថា line ឬក៏ group បានទៀតព្រោះតាមកន្លែងផ្សេងគ្នារោងចក្រខ្លះគេហៅ sewing section កន្លែងខ្លះហៅ line កន្លែងខ្លះហៅgroup ចឹងទៅ finishing ផ្នែកបង្ហើយការ packing អញ្ចឹងពេលបង្ហើយការរួចរាល់ហើយគឺគេយកទៅខ្ចប់ហើយផ្នែកវេចខ្ចប់ button ផ្នែកវាយលាវ iron ផ្នែកអ៊ុត repair ផ្នែកកែផ្នែកជួសជុលថាកៅអៅឬក៏ផលិតផលដែលគេផលិតមកមានបញ្ហាគឺគេយកទៅ line repair ហ្នឹងហើយដើម្បីជួសជុលយកកែវាឲ្យវាស្អាតដើម្បីដាក់ទៅឲ្យភ្ញៀវ recut ផ្នែកកាត់បើ measurement ផ្នែកវាស់វែងមុនពេលកាត់ណា quality control ដែលយើងហៅកាត់ថា QC ផ្នែកត្រួតពិនិត្យគុណភាព trimming ផ្នែកកាត់ព្រុយ maintenance ផ្នែកថែទាំខាងជាងម៉ាស៊ីន cutting ផ្នែកតុកាត់ washing ផ្នែកបោកគក់ warehouse ឃ្លាំង fabric warehouse ឃ្លាំងកណាត់
chẳngនៅក្នុងរោងចក្រគេមានបែងចែកផ្នែកផ្សេងៗទៀតណាឃ្លាំងហ្នឹងមិនមែនមានដាក់ចម្រុះគ្នាទេគេមានបែងចែកមានឃ្លាំងកណាត់ accessory warehouse accessory warehouse ឃ្លាំងសម្ភារៈគ្រឿងបង្គុំហ្នឹងគេដាក់ផ្សេងខាងផ្នែកឃ្លាំងសម្ភារៈ pre-wash QC pre-wash QC ផ្នែកពិនិត្យមុនបោកគក់អញ្ចឹងមុនពេលគេយកទៅបោកគក់គឺគេមាន QC គេត្រួតពិនិត្យ security security ផ្នែកសន្តិសុខ boiling boiling ផ្នែកដុតឡអញ្ចឹងរោងចក្រធំគេមានពិសេសរោងចក្រកៅអៅដែលគេត្រូវការអ៊ុតហ្នឹងគឺមានផ្នែកដុតឡហ្នឹងឯង embroidery embroidery ផ្នែកប៉ាក់ Well, our lesson has come to the end. Thank you so much guys for watching this video from the start to the end. And please don't forget click like and subscribe my channel. Thank you. See you next video. Bye bye.